ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD មេត្រីមេដឹកការព័ត៌មានសំខាន់សម្រាប់ថ្ងៃច័ន្ទទី16ខែមករាឆ្នាំ2017នេះរួមមានលោកហ៊ុនសែនក្រុងរំលាយវប្បធម៌សន្តិនិកជាមួយបកប្រឆាំងជាថ្មីរបាយការណ៍ស៊ើបអង្កេតមួយអះអាងថាជនសង្ស័យបានជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់មុនការឃាតកម្មលើលោកកែមលី រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងលុបចោលតួនាទីប្រធានក្រុមតំណាងរាជភិយតិចនៅក្នុងសភាមានឋានៈស្មើនាយករដ្ឋមន្ត្រីដែលថាពិបាកធ្វើការជាមួយបកប្រឆាំងនិងដើម្បីការពារដល់ចំណាត់ការរបស់តុលាការនេះនិយោងតាមសារព័ត៌មានដែលគ្រប់គ្រងរដ្ឋាភិបាល Fresh News លោកហ៊ុនសែនបានថ្លែងប្រាប់អង្គភាពសារព័ត៌មាន Fresh News ថាលោកមិនចង់ឲ្យមានរឿងរ៉ាវវែងឆ្ងាយនឹងពិបាកក្នុងការជួបចរចាជាមួយនឹងបកប្រឆាំងទៀតទេក៏ព្រោះលោកលើកឡើងថាយន្តការដែលមានការពីកន្លងមុកមានការពិបាកហើយបកប្រឆាំងតែងតែប៉ុនប៉ងប្រើប្រាស់ការចរចានេះក្នុងការស្នើឲ្យដោះលែងមនុស្សមួយចំនួនលោកហ៊ុនសែនថាជាការបំពានដល់អំណាចតុលាការដូច្នេះលោកថាចង់ធ្វើវិសោធនកម្មប្រការ 48ថ្មីបីហើយត្រឡប់ទៅប្រើប្រការ 48ថ្មីពីរនៃបទបញ្ជាផ្ទៃក្នុងសភាវិញ គោលបំណងនៃប្រកាសសារ33ថ្មីបីនោះគឺចង់បង្កើតឲ្យមានថ្នាក់ដឹកនាំក្រុមអ្នកតំណាងរាស្ត្រនៃបកនយោបាយដែលមានអាសនៈនៅក្នុងសភាចាប់ពី5%ឡើងអាចពិភាក្សាពាក់ព័ន្ធទៅនឹងគោលនយោបាយខ្លួននិងធ្វើការសម្របសម្រួលជាមួយថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបកនយោបាយផ្សេងដែលថាដើម្បីជាប្រយោជន៍ជាតិ ប្រការនេះក៏បានចែងផងដែរនៅប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកក្រៅរដ្ឋាភិបាលដែលមានអាសនៈចាប់ពី25%ឡើងទៅត្រូវបានគេហៅថាប្រធានក្រុមមតិភាគតិចនៅក្នុងរដ្ឋសភាដែលតួនាទីនេះមានឋានៈស្មើនាយករដ្ឋមន្ត្រីហើយជាដៃគូសន្ទនាជាមួយនាយករដ្ឋមន្ត្រីពាក់ព័ន្ធទៅនឹងបញ្ហាជាតិ អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុយារាមានប្រសាសន៍ថាលោកមិនទាន់ទទួលព័ត៌មានពីការចង់ផ្លាស់ប្តូរប្រការ48ថ្មីបីមកនៅត្រឹមប្រការ48ថ្មីពីរនេះទេលោកថាលោកជាប់ប្រជុំតែទោះជាយ៉ាងណាលោកថានេះគឺគ្រាន់តែជាយោបល់របស់ថ្នាក់ដឹកនាំបកតែការសម្រេចថាកែប្រែឬធ្វើវិសោធនកម្មទៅជាយ៉ាងណានោះគឺត្រូវមានការសម្រេចរបស់បកសិន ដូចជាយើងមិនទាន់មានតម្លៃបានទេព្រោះរឿងនេះជារឿងថាដឹកនាំលោកមានយោបល់និងមានគំនិតអញ្ចឹងបានថាជួនកាលអាចល្អជាងមុនឬមួយក៏យ៉ាងម៉េចក៏បានតែគេធ្វើវិសោធនកម្មមានអីយ៉ាងនៃថាប្រសើរជាងមុនអញ្ចឹងបានថាយើងមិនអាចទាន់មានតម្លៃឬមួយក៏និយាយថារឿងនឹងវាត្រូវទៅយ៉ាងណាទៀតដែរអញ្ចឹងអ្វីក៏ដោយគឺសំខាន់លើការប្រជុំគ្នាដើម្បីគិតមើលថាវិសោធនកម្មក្នុងចំសារបែបណាអញ្ចឹងអ្វីៗយើងនិយាយបែបណាលើអត់ត្រូ
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមិនមែនជាអ្នកដែលមានការសម្រេចរបស់លោកនាយករដ្ឋមន្ត្រីបានទេនៅរសៀលថ្ងៃច័ន្ទនេះអ្នកខ្លងមើលពីការអភិវឌ្ឍសង្គមនិងនយោបាយលោកគឹមសុខយល់ថានេះជាបរាជ័យដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមប្រើវប្បធម៌សន្តិភាពក្នុងការវាយបំបែកប្រជាជន ลูกท้าขนมกาจูบจอจ้าจมูกนังลูกกำศข้ากาปีเปิลก่อนลองตื้อประกอบจิมเยียนกาสนาไปลูกคนแซนเอาลูกกำศข้าเฟื่อไว้มวยได้อาจิกรุธนาดอกปะประช่างหายตะบานปะประช่างปะได้ใส่กวดเปล่าเปียกทำเหมือนบานพอลนั้นคือเต้าหายบานในขลับเบ็ดแต่กวดเปล่าจิโฮไฮโมตามเหลือเยอะระบบได้หาทางว่าปะทวายซันเดียนนั้นวิ่งเหมือนบานพอลบำรานอยู่ใบกว่าตีมันแมนเชื่อไว้แต่ยังไม่เคยได้จิตว่าปะทวายซันเดียนบันไดปฏิจิตไอ้ที่ตามสุดจิตว่าปะทวายเราเปียกทำซันเดียนขน
លោកគឹមសុខវិភាកទៀតថាប្រសិនជាគណៈបកប្រជាជនសម្រេចបញ្ចប់វប្បធម៌សន្តិនិកជាមួយបកប្រឆាំងពិតមែននោះសម្ពាធនយោបាយនឹងកាន់តែធ្ងន់ធ្ងរអាចឈានទៅដល់ការចាប់ខ្លួនមន្ត្រីបកប្រឆាំងនិងមនុស្សមួយចំនួនដែលកំពុងជាប់បណ្ដឹងនៅតុលាការផងដែរ គូបញ្ជាផងដែរថាបន្ទាប់ពីអវត្តមានពីក្នុងប្រទេសជាង2ឆ្នាំនឹងជាប់បណ្ដឹងផ្សេងៗនោះតំណាងរបស់លោកសំរង្ស៊ីដែលជាប្រធានក្រុមភៀកតិញនៅក្នុងសភាមានឋានៈស្មើនាយករដ្ឋមន្ត្រីត្រូវបានធ្លាក់ទៅលើលោកកឹមសុខាដែលទៅត្រូវបានលោកហ៊ុនសែនស្នើដល់ព្រះមហាក្សត្រក្នុងការលើកលែងទោសកាលពីចុងឆ្នាំ2016ប្រសិនបើបកកាន់អំណាចសម្រេចវិសោធនកម្មនោះលោកកឹមសុខាដែលទៅនឹងទទួលបានតំណែងនេះនឹងត្រូវបានបាត់បង់ឱកាសក្ន
บาดลุนนัดจิตติเมตรัยกราวปีเหตุการณ์ในการบังสำลับโลกแกมเลยอันยาโทบันจับคลุนบ่อรอมาเนชมูอึดอ่างหากกล่าวจูบสำลับได้บันบันต่อคมคลุนรหดดอลตลากาบดกาบันจับกาเสบสู่บรรดาระบายกาเสบสังเกตมวยอ่างถ้าชนซองไซบันจูบจมวยนองมันตรีจวนขั้วมนการขีดตะการเลือกแกมเลยหรือกาปรมินิได้ลุกไปจำรอง ระบายการเสพองเกตระบอบซาปอร์มินอันตรายจิตมวยเอาดังท้ามุนการในขีดตะกำเลือกแกมเลยปนมันไงบรอชมูอืดอ้างหายจูบสำลับบ้านประไซเจตโต้จิมวยมันไตรถนัดสลบนึ่งมันไตรโยเทียการผู้เจียในขนมระบายการเสพองเกตจีวีดีโอระบอบซาปอร์มินอัลจาริยาเจมไซกาปิดไงซอกตีดอกใบไข่มากระบ้องหายท้าปุ๊กเก๋บ้านสุ่มเพียจิมวยประพบนึ่งซาไซจิจาร์ขนมแค่สิมรีบและบ้านในใหญ่ท้าบรอชมูอืดอ้างหายกลายจูบสำลับไตรบานก่อหายดำใบเตยจูบประชมจิมวยมันไตรถนัดสลบนึ่งมันไตรโยเทีย
ក្រោយពីមានការពិភាក្សានោះបរោះឈ្មោះអឺតអាងត្រូវបានគេដាក់ចូលទៅក្នុងឡានរបាយការណ៍ដែលនេះឲ្យដឹងទៀតថានៅថ្ងៃដែលលោកកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់មានមន្ត្រីយោធាម្នាក់បានជិះម៉ូតូតាមពីក្រោយបរិសុទ្ធឈ្មោះជួបសម្លាប់នឹងថាមន្ត្រីយោធានោះហាក់ដូចជាកំពុងប្រាប់ទៅជនសង្ស័យឲ្យខំរត់ទៅមុខបន្តទៀតជីជាងចាប់ខ្លួននៅនឹងកន្លែងទាំងសាកសីព្រះសង្ឃនិងប្រជាពលរដ្ឋដែលបានផ្ដល់បទសម្ភាសជាមួយសារព័ត៌មានអាល់សាជីរ៉ា លើកឡើងដោយគ្នាថាពួកគេមិនជឿថាឈ្មោះជួបសម្លាប់ជាឃាតករពិតប្រាកដទេចំណែកអ្នកខ្លះទៀតថាជនសង្ស័យអាចត្រូវបានគេជួលឲ្យចូលរួមក្នុងឃាតកម្មនេះដោយសារទទួលបានលុយកាក់ឬលាភសក្ការៈណាមួយ VOD បានធាក់ទោសទៅស្នងការនគរបាលខេត្តសៀមរាបលោកសតណាឌីនិងអធិការនគរបាលស្រុកអង្គរជុំលោកម៉ាន់សុថានប៉ុន្តែពួកគេថាមិនបានដឹងរឿងនេះឡើយ កន្លងហួសទៅ6ខែហើយដែលលោកកែមលីនិវិភាកបញ្ហាសង្គមដល់ល្បីត្រូវបានខ្មាំងកំភ្លើងបាញ់សម្លាប់នៅស្ថាប័នស្បែកស្ទុកបូកូរីធានីភ្នំពេញកាលពីខែកក្កដាឆ្នាំ2016ក្រោយហេតុការណ៍អាជ្ញាធរបានចាប់ខ្លួនបរិសុទ្ធម្នាក់ឈ្មោះអឺតអាងហើយក្រៅជួបសម្លាប់ដោយបានបន្តឃុំខ្លួនរហូតដល់តុលាការសម្រេចបិទបញ្ចប់ការស៊ើបសួរខ្ញុំពេជ្រចម្រុង VOD ភ្នំពេញ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងបែបចំអកទៅឲ្យក្រុមអ្នកសារព័ត៌មានដែលមិនគាំទ្ររដ្ឋាភិបាលដោយទទួលបានការគាំទ្រថវិកាពីបរទេសនោះថាមិនចាំបាច់មកជួបជាមួយគាត់នោះទេនៅក្នុងពិធីជួបជុំមួយកាលពីថ្ងៃសៅរ៍ដែលរដ្ឋាភិបាលថាមានអ្នកកសែតជាង1000អ្នកចូលរួមនោះលោកហ៊ុនសែនថាបានជួបលើកថាការជួបលើកក្រោយនឹងមានអ្នកកសែតចូលរួមច្រើនជាងនេះតែលោកថាមិនចាំបាច់ឲ្យមានការចូលរួមពីអ្នកសារព័ត៌មានដែលទទួលជំនួយពី
ហើយសង្ឃឹមថាបពប្រឆាំងដែលមកទទួលការជួបលៀងជាមួយហ៊ុនសែនឬអ្នកទាំងឡាយដែលនៅទីនេះក៏មិនមែនសុទ្ធតែជាអ្នកដែលត្រូវទៅសេកំត្រហ៊ុនសែនទេ ជំនួបរវាងនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយអ្នកកសែតលើកដំបូងនេះគឺពុំមានតំណាងស្ថាប័នព័ត៌មានចំនួន3មាន VOD RFA និង VOA ចូលរួមនោះទេដោយសារតែមិនមានការអញ្ជើញពីក្រសួងព័ត៌មានរបាយការណ៍របស់អង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ថាខុំហ្វ្រែលបានបង្ហាញថាវិសុទ្ធទាំងបីនេះមានចំហអឯករាជ្យក្នុងចំណោម5វិសុដែលមានចំហស្រដៀងគ្នានេះ ជាទីមេត្រីគណៈកម្មការជ្រៀបចំការបោះឆ្នោតបានបើកសវនាការនៅព្រឹកថ្ងៃច័ន្ទនេះតទៅទៅនឹងពាក្យបណ្ដឹងរបស់គណៈបកនយោបាយនិងភាគីពាក់ព័ន្ធជំវិញករណីមិនប្រក្រតីនៃបញ្ជីឈ្មោះបោះឆ្នោតថ្មីលទ្ធផលនៃសវនាការនឹងត្រូវប្រកាសនៅរសៀលនេះតំណាងគណៈបកសង្គ្រោះជាតិបានរកឃើញថាមានករណីជនជាតិវៀតណាមបានចុះឈ្មោះបោះឆ្នោតដោយពុំមានឯកសារបញ្ជាក់ចូលសញ្ជាតិត្រឹមត្រូវនឹងការចុះឈ្មោះក្នុងបញ្ជីដោយពុំមាន
ដែលកំពុងតាមដានសាវនាការនោះបាទឥឡូវជំរាបសួរលោកសុខុនបាទជំរាបសួរលោកស្រីគាត់
But look, the con, la hold, but not penny, Jim, mean let the palm, my agent pull, but dung the bop, but chang, the pendung, the doll coach, or look to move, change even cheese, or put a chun like a tachy chun cheese Vietnam, no bad. But so, to give chun ham, my doll and mound, you could pull the side store, me, when train coach, or both, young to pull the roof. Mình con ban choppy mình tụt bất chết một bất cát pi thì cái đây mình ra cái bọc luôn chu vinh mình đăng tua rồi bỏ mình trên cái nạp phát thành khối chết để đăng ở lục chu mua ở đại cái sang sai tha miền chim chim Việt Nam mà chọc chu mua nơi nông mình chim chu mua bắt nó mấy người lại thế mà tụt bay kia cô chu bò nó ban sầm gia tha cào pi là sai bên cam tình rất kia là bất cát là bất thao là bảo bây giờ tiền đi còn bên tai mặt đó là mau này dương tôi thì cái đây cái mình trai cô cho bố tiền cùng buôn đồ nướng mình toàn chốc phi mình tụt mặt chết đi hai chấm nay cái co là biết làm ắt chung vinh ca phần chia phi là thì mau bay là hồi mà đó mau cùng mùi ní nhưng mình đang buôn hai rồi đấy tụt mặt thế đời ta thì mình tập chốc một thứ tập tập tay học thời gian càng đắng cứ ở bờ cội bộ quản lý sư មានតែទីជន4គណៈបកសង្គ្រោះជាតិ4ហើយនឹងមន្ត្រីមកពីសង្គមស៊ីវិលមួយរូបដែលជាសមាជិកនៃកោជុំកោនៅក្នុងអាណត្តិនេះបើតាមយើងសង្ស័យប្រហែលជានឹងមានការជឿពេលនៃការមកប្រកាសលទ្ធផលប្រាប់ដល់ក្រុមអ្នកកសិករដូចជាអ្នកចូលរួមមួយចំនួនដែលរងចាំប្រកាសលទ្ធផលនៅថ្ងៃនេះបាទ បាទដោយសារតែលោកតាមដានសាវនាការនឹងតាំងពីព្រឹកតែក្នុងសាវនាការផ្កមិញជជែករឿងអីខ្លះតតាំងគ្នារបៀបមិនខ្លះដែរបាទសាវនាការនៅព្រឹកមិញនេះគឺយើងមើលទៅឃើញមានបណ្ដឹងចំនួន7តែបណ្ដឹងមកពីគុំសង្កាត់មួយចំនួនមកពីរាជធានីខេត្តហ្នឹងចំនួន5នៅក្នុងនេះយើងឃើញមានទៅតាថ្មី2នៅអាស័យកែវក្នុងរាជធានីភ្នំពេញមកពីខេត្តកំពង់ស្ពឺកំពង់ឆ្នាំង ไปดันนั่งตรงประเทศนู้นปัจจัยใดหลายยังเคยเปียบันดังในปัจจุบันชาวอินเดียได้ส่งไอ้ลูกชั่วจนเกิดเวียดนามในที่ตั้งไทยจะขึ้นจีนเวียดนามต้องมีชีวะสักไม่ยังคือเมียนในค่ายประเทศนู้นไทยดังค่ายประเทศนู้นเมียนกระดอยเจ็ดเนี่ยเชียงในค่ายไปดันนั่งเมียนสามสิบสามเนี่ยก็ปัจจัยในขนมไส้กับนาคาในประเทศไม่มีเงินเคยเมียนตักไปทาง ทางดาวจงจะไล่จงจะไล่ก่อนมาเพื่อบังคับชาวนาการบังคับครัวต้องไต่ชาวนาการนี่ได้ปัจจัยยังคือน้องจำนำปรามเนี่ยในบ้านบังคับยังคือเมียนเนี่ยใบเนี่ยก่อนในเยี่ยมดีซาได้เดินเสียงนั่งเวียดนามไทยเมียนใบเนี่ยมาไต่เดินนั่งก่อนในเยี่ยมขมายเชิดบ่าปัจจัยที่จำรงจำรักในขนมไต่ชาวนาการนั่นคือเมย์ที่ดีทางดาวมันดังแต่นางไอ้ชนะป้าสังคมคิดนั่นลูกดักการส่องไต่ชาโดยที่เราดมบอลไต่เล่นยัง ดังสามตามเนี่ยปัจจัยเนี่ยมาผมลื้อตั้งแต่ใบเนี่ยตีไอ้ที่ซองไซต์ตามตัดปีเนี่ยตั้งแต่บ้านเรียบจำตุกไอ้ที่ซองไซต์ตามตัดปีเนี่ยสมโนงที่ในยี่ขมัดตั้งแต่เรื่องก่อนชิมยินนามแม้นบ้านที่อ่างยาโถมันเรียบจำเอาไอ้สะใจจะจงจำไรนั่งอ่างที่ทากีเมาโกชบอลตัดปีนี่คือตามแบบที่อ่างยาโถเนี่ยเตลิโตนปราเกมันแม้นโกชบอลเนี่ยจับชมุนตีไอ้ในซองไซต์วันนาการนั่งคิดยังคืน โกชโบหายชั่วแต่ตามชั่วได้เลื่อนในขนมไต้หวันนาการนั่งคิดยังคืน มันมีวัตถุเมียนในขนมไซบานาการหลายยังเคยสำนอมเรื่องดังจนได้ที่สร้างไซต์จนจีนเวียดนามในไทยประเทศนู้นจำนวนไซต์สมเนี่ยยังมันมีสะใสในจงจำไรนะมันเนี้ยมาบังฮานคลุ้นในขนมองไซบานาการในที่จำนวนนี้ให้ฟื้นเอาทางโกชโบเตียงปีที่เรียนการติดเจ็ดที่ครั้งปีอวัตถุเมียนในสะใสในดาวจำไรจำนวนนี้ให้น้องที่ฟื้นเอา สมาชิกในโกชูบอกว่าจะบุบบูนรูปนั้นต่อควายกับนักเรียนเข้ามามาดอปีนี้ที่มันตอนประกาศหยิบเลยกาถัดไปที่ลุกชมูจุนจีเวียดนามตามการสนับสนุนหรือก็เกเรศาสตร์ตกนุ่นในลายที่บ้านบาดตะกันนักปะประชังก็สำอางหรือไอ้คลาดได้สมองโกชูบอลลุกชมูจนต่างนุ่งจังปีปัจจุบันชนะบ้าน
ទីមួយតាមការសំអាងរបស់មេធាវីខាងដើមម្ដងហ្នឹងទីមួយគាត់អះអាងថាមានសាក្សីដែលជាសកម្មជនរបស់គាត់ហ្នឹងនៅផ្ទះជិតជនសង្ស័យដែលគាត់សង្ស័យទៅវៀតណាមដែលគេឃើញថារាល់ការប្រើប្រាស់ពាក្យទំនាក់ទំនងនៅក្នុងក្រុមគ្រួសារដែលគេប្រដឹងហ្នឹងគឺគាត់មិនបានប្រើប្រាស់ភាសាខ្មែរទេគឺគាត់ទំនាក់ទំនងទេតាមរយៈភាសាវៀតណាមអានេះគឺមួយចំណុចទី2គាត់អះអាងថាតាមគាត់សង្កេតឃើញតាមការគោរព នៅវិធីបុណ្យប្រពៃណីអីដូចជាចូលឆ្នាំវៀតណាមអីចឹងគាត់អះអាងថាជនអស់ទាំងនោះគឺបាត់គ្នាផ្ទះទៅប្រទេសវៀតណាមនឹងបួនឬប្រាំថ្ងៃខ្លះរហូតដល់មកកឹកហើយចំណុចទី3គាត់អះអាងថាជនជាតិវៀតណាមទាំងនឹងកាន់អត្តសញ្ញាណប័ណ្ណមិនបានឆ្លងចូលសញ្ជាតិតាមច្បាប់ដែលកម្ពុជាបានកំណត់ទេចំណុចនេះហាក់ស្នើឲ្យគាត់ជិះបោមានការសើបអង្កេតបន្ថែមទៀតបាទតែមានអ្វីចង់បន្ថែមទេលោកសុខុនបាទ បាទអ្វីដែលយើងឃើញភាពចម្រូងចម្រាសនៅក្នុងសវនាការហ្នឹងយើងឃើញថាមេធាវីចាំងមេធាវីហើយទាំងខាងអន្តរដឹងហ្នឹងគឺទទួលឆាយទទួលទៀតឲ្យកោជបហ្នឹងសម្រេចធ្វើបង្កេតហើយនឹងលុបឈ្មោះចេញក៏ប៉ុន្តែយើងឃើញខាងសមាជិកកោជបមកពីគណៈបព្វជិជននឹងគាត់ជាយាមបកស្រាយថាឲ្យតែពលរដ្ឋមានអត្តសញ្ញាណប័ណ្ណ ហើយមានអាយុលើសពី15ទៅហ្នឹងគឺគាត់អាចចុះឈ្មោះបានហើយប៉ុន្តែដោយឡែកយើងឃើញខាងសមាជិកកោជបមកពីគណៈបកសង្គ្រោះជាតិហ្នឹងគាត់ជាយាមសួរគឺយាមសួរតើអ្នកកាន់អត្តសញ្ញាណប័ណ្ណហ្នឹងបានឆ្លងកាត់សញ្ជាតិទេហើយដូច្នេះហើយយើងឃើញមានភាពចម្រុងចម្រាស់ទាំងទីនេះហើយចំណែកមួយទៀតគាត់បានសួរទៅមេឃុំជាច្រើននៅជុំបំភ្លឺហ្នឹងដែរគាត់ថា ការសម្រេចរបស់ឈ្មោះជនជាតិវៀតណាមដែលគេដឹងទុកក្នុងបញ្ជីហ្នឹងលោកមានបានចុះសឹកទេមិនដឹងប្រវត្តិទីអ្នកអស់ទាំងនេះសមាជិកក្រុមប្រឹក្សាឃុំអាហារថាមានថាគាត់មានតែមានតែគុណអឡូឡូសុខុនបាទតាទីបាន កាន់នឹងគឺគាត់សម្រេចថាមិនលុបឈ្មោះចោលទេចំណុចនេះហើយធ្វើឲ្យកោជបននៅក្លៀទៅពិចារណាថាតើគួរនឹងលុបឬក៏មិនលុបប៉ុន្តែលទ្ធផលយើងមិនអត់ពេលនេះយើងអត់ស្វែងបានដឹងនៅឡើយទេបាទអរគុណច្រើនលោកសុខុនបាទសូមជម្រាបលាបាទបាទសូមជម្រាបលាបាទលោកអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងថ្ងៃច័ន្ទពណ៌ខ្មៅវិញសកម្មជនដីធ្លីសម្ដែងការខកចិត្តចំពោះការសន្យារបស់អ្នកកាន់អំណាចដែលថានឹងដោះលែងអ្នកជាប់ឃុំជាមន្
ដោយជារៀងរាល់សប្តាហ៍ដែលសកម្មជនដីធ្លីតែងតែធ្វើយុទ្ធនាការអើខ្មៅទាមទារដោះលែងអ្នកទាំងនោះកញ្ញាលក្ខណ្ឌលក្ខណារីកាបន្ថែម សកម្មជនដីធ្លីដែលសកម្មក្នុងការធ្វើយុទ្ធនាការអើខ្មៅទទួលយករដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សបួនរូបមន្ត្រីកោជបនិងតំណាងពួកគេដោយថាការចាប់ខ្លួនអ្នកទាំង6រូបធ្វើជាចំណាប់ខ្មាំងមិនបានចំណេញអ្វីដល់គណៈបកនយោបាយឡើយតំណាងសហគមន៍បង្កអ្នកស្រីបើសុភាលើកឡើងថាការចាប់មន្ត្រីសិទ្ធិមនុស្សមន្ត្រីកោជបលោកនីចារិយានិងអ្នកស្រីទេវនីជាចំណាប់ខ្មាំង ដើម្បីដាក់គំនិតទៅគណៈបកប្រឆាំងនោះມັນបានចំណេញអ្វីទៅគណៈបកកណ្ដាលអំណាចបាត់បង់សញ្ញាឆ្នោតបន្តទៀតអ្នកស្រីអំពីលនីវអលោកសខេងដែលពេលនេះលោកជានាយករដ្ឋមន្ត្រីស្ដីទីផងនោះត្រូវដោះលែងអ្នកជាប់ឃុំទាំង5នាក់ដោយតែអ្វីបានលើកឡើងជាសាធារណៈថានឹងដោះលែងតាំងពីចុងឆ្នាំ2006ប្រសាទលោកបកនាយករដ្ឋមន្ត្រីសខេងគាត់និយាយងាយក្រោយគ្មានន័យទៀតទេព្រោះអីគាត់ជាថ្នាក់ដឹកនាំមួយចំនួនហើយគាត់បានសន្យា
ប្រទេសទាំងមូលដែលកំពុងតែរងចាំការគាត់ធ្វើការបំរើប្រជាពលរដ្ឋនោះវានឹងអាចមិនធ្វើការឡើងទេព្រោះអីកិច្ចការដល់ទូចបំផុតសម្រាប់គាត់បែរជាគាត់ធ្វើមិនបានហើយជាការថានេះគេជំនួសផ្ទៃក្នុងរបស់ពួកគាត់ដែលពួកខ្ញុំមិនអាចដឹងបានថាគាត់ចរចាផ្សេងគាត់និយាយផ្សេងទេចាប់នៅក្រោយខាងគណៈបកគាត់និយាយផ្សេងឲ្យមានបញ្ហានៅក្នុងបរិបទគាត់នោះខ្ញុំមិនដឹងទេតែនេះជាថាក្នុងនាមជាស្នាក់ដឹកនាំមួយគឺយើងត្រូវតែនិយ
ដែលមានការបង្ហាញកាមេរ៉ាសវត្ថិភាពនៅក្នុងស្ទាម៉ែនស្តុកបូកូដែលជាកន្លែងឃាតករសម្លាប់លោកកែមលីដើម្បីឲ្យពលរដ្ឋអស់មន្ទិលសង្ស័យ អាជ្ញាធរអសមត្ថភាពក្នុងការបង្ហាញកាមេរ៉ាសវត្ថិភាពឃាតករសម្លាប់លោកបណ្ឌិតកែមលីនៅក្នុង
ក្នុងរឿងសោកបានសាក់សីក្នុងសំណុំរឿងរបស់កញ្ញាឃុំចន្ទរាទីហៅស្រីមុំដែលត្រូវបានគេទម្លាយថាមានស្នេហាដ៏ចម្រុងចម្រាស់ជាមួយមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាចំណែកតំណាងសហគមន៍បង្កក់អ្នកស្រីទេវនីត្រូវបានសមត្ថកិច្ចចាប់ខ្លួនជាថ្មីកាលពីពាក់កណ្ដាលខែសីហាឆ្នាំមុនក្រុមការចោទថាសកម្មជនរូបនេះបានជេរប្រមាថមន្ត្រីរាជការសាធារណៈខណៈលោកកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅក្នុងម៉ាតក្នុ
ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចុះផ្សាយនៅថ្ងៃទី16ខែមករាឆ្នាំ2017បានដឹងថាស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានជួយដោះស្រាយនិងរៀបចំមិត្តភូមិនិវត្តន៍របស់ពលករនីខ្មែរចំនួន 5នាក់មកពីខេត្តកំពង់ធំ 2នាក់កំពង់ចាមម្នាក់និងខេត្តស្វាយរៀង 2នាក់ ក្នុងសេចក្តីប្រកាសរបស់ក្រសួងដដែលបានបញ្ជាក់ថាពលករណីបួននាក់បានមកដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីថ្ងៃទី15មករាចំណែកឯម្នាក់ទៀតត្រឡប់មកនៅថ្ងៃទី14ខែមករាឆ្នាំ2017បើតាមសេចក្តីប្រកាសព័ត៌មានគឺស្ថានទូតបានសម្របសម្រួលជាមួយការិយាល័យអន្តរប្រវេសន៍ម៉ាឡេស៊ីព្រមទាំងឧបត្ថម្ភសម្បត្តិយន្តហោះកន្លែងស្នាក់នៅអាហារនិងថវិកាមួយចំនួនដល់ពលករណីក្នុងអំឡុងពេលរងចាំត្រឡប់មកកម្ពុជាវិញ បាទលោកបាទលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីពន្ធដារកម្ពុជាថានឹងចោះត្រួតពិនិត្យលើយានយន្តនិងយានជំនិះគ្រប់ប្រភេទចាប់ពីសប្តាហ៍នេះតទៅដើម្បីផាកពិន័យចំពោះរថយន្តទាំងឡាយណាដែលខកខានមិនបានបំពេញកាតព្វកិច្ចបង់ពន្ធមុនថ្ងៃកំណត់ការប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូនទាំងអស់ត្រូវបានបិទបញ្ចប់ជាផ្លូវការកាលពីចុងខែវិច្ឆិកាឆ្នាំមុនហើយបន្ទាប់មកអគ្គនាយកដ្ឋានពន្ធដារបានប្រកាសថាខ្លួននឹងចុះអនុវ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាជនខ្មែរក្នុងការស្វែងរកសន្តិភាពនិងការដោះស្រាយវិវាទដែលកំពុងតែកើតមានក្នុងតំបន់ដីសណ្ដានេះតទៅនៅទូទាំងប្រទេសបាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនឹងបានស្ដាប់បទវិភាគដែលរៀបរៀងដោយលោកសូជ័យឧត្តម VOD ព័រមៀនអន្តរជាតិនៅពេលនេះជំរាបជូននៅលោកពៅមេតាព័រមៀនអន្តរជាតិចាប់ផ្ដើមចេញពីយុទ្ធនាការបោសសម្អាតអង្គភាពពុករលួយនៅតាមដីកូរ៉េខាងត្បូងមន្ត្រីការិយាល័យពិសេសនៃរដ្ឋអាជ្ញាកូរ៉េខាងត្បូងបានថ្លែងថាពេលនេះពួកគេកំពុងតែស្វែងរកនីតិវិធីផ្លូវច្បាប់ក្នុងការចេញដីការឃាត់ខ្លួនមេដឹកនាំក្រុមហ៊ុនសាំសុងគ្រុបដែលប្រទេសនេះកំពុងតែបើកយុទ្ធនាការទ្រង់ទ្រាយធំ ក្នុងការបោះសម្អាតអ្នកពាក់ព័ន្ធការណីរឿងអាស្រូវពុករលួយដែលពាក់ព័ន្ធទៅនឹងប្រធានាធិបតីផាក់ឃឿនហេប្រធានសាំសុងគ្រុបលោកចៃវៃលីកាលពីសប្តាហ៍មុនបានចូលបំភ្លឺនៅការិយាល័យរដ្ឋអាជ្ញាយ៉ាងតឹងតែងជុំវិញការស៊ើបអង្កេតពីបទអំពើពុករលួយដែលប្រើប្រាស់ពេលអស់20ពីម៉ោងការិយាល័យរដ្ឋអាជ្ញាបានដឹងថាដោយការឃាត់ខ្លួនប្រធានក្រុមហ៊ុនដ៏ធំមួយនេះ នឹងមានការយល់ព្រមពីតុលាការនៅពេលឆាប់ៗខាងមុខនេះរដ្ឋអាជ្ញាថាចំណាត់ការរបស់តុលាការនៅមិនទាន់បញ្ជាក់ច្បាស់ទេតែអាចនឹងធ្វើឡើងនៅថ្ងៃពុធសប្តាហ៍នេះនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Channel UAsia រដ្ឋអាជ្ញាកំពុងតែស្រាវជ្រាវជុំវិញអ្នកគាំទ្រក្រុមហ៊ុនសាំសុងនិងការបង្កើតមូលនិធិដោយមិត្តភក្តិរបស់លោកស្រីផាក់ឃឿនហេគឺលោកស្រីជ័រស៊ុនស៊ីល ដែលអាចពាក់ព័ន្ធទៅនឹងប្រាក់សោធននិវត្តន៍កាលពីឆ្នាំ2015ដោយជំរងចម្រាស់ក្នុងការសម្រេចលើទឹកប្រាក់ចំនួន8,000,000ដុល្លារអាមេរិកក្នុងការបញ្ចូលក្រុមហ៊ុនចំនួន2ជាមួយក្រុមសាំសុងគ្រុបប្រធានសេវាកម្មប្រាក់សោធននិវត្តន៍របស់ជាតិលោកមូនហ៊ីយ៉ុងយូត្រូវបានចោទប្រកាន់ទាក់ទងទៅនឹងការរំលោភអំណាចនិងការមិនចូលរួមក្នុងការផ្ដល់ចម្លើយនៅតុលាការនៅថ្ងៃច័ន្ទនេះ ខណៈលោកស្រីឈ័របានបង្ហាញមុខនៅតុលាការធម្មនុញ្ញហើយបានប្រកាសបដិសេធ
ព័ត៌មានអន្តរជាតិមួយទៀតយន្តហោះដឹកទំនិញរបស់ទូគីបានធ្លាក់នៅជាតិប្រលៀនម៉ាណាស់របស់ប្រទេសគីគីស្ថានគឺធ្លាក់ចំផ្ទះប្រជាពលរដ្ឋបណ្ដាលឲ្យមនុស្សស្លាប់អស់ 347នាក់ដែលភាគច្រើនគឺជាអ្នកភូមិនៅពេលដែលយន្តហោះប៊ូអ៊ីងប្រាំពីរយសែសប្រាំពីរនោះព្យាយាមចុះចតនៅលើដីតែមិនបានសម្រេចយោងតាមរដ្ឋបាលប្រលៀនយន្តហោះបានឲ្យដឹងថា យន្តហោះនោះគឺដឹកទំនិញពីហុងកុងឆ្ពោះទៅកាន់អ៊ីស្តង់ប៊ុលហើយព្យាយាមចុះចតពេលឆ្លងកាត់ម៉ាណាស់នៅជិតរដ្ឋធានីប៊ីស្ខេកពេលដែលយន្តហោះនោះជួបបញ្ហាក៏ធ្លាក់ចុះនៅម៉ោង 7 កន្លះនៅព្រឹកថ្ងៃដដែលនោះអំបែងនឹងសម្លេងបានផ្ទុះឬរាប់រយម៉ែត្រនៅក្នុងភូមិដែលបណ្ដាលឲ្យអគារជាផ្ទះរបស់ប្រជាពលរដ្ឋចំនួន15រោងការខូចខាត មន្ត្រីរបស់ក្រសួងសង្គ្រោះបន្ទាន់នៅគីគីស្ថានបានសន្និដ្ឋានជាជំហានដំបូងគឺចំនួនអ្នកស្លាប់មានប្រមាណ37នាក់ហើយពេលនេះអាជ្ញាធរកំពុងតែជួយសង្គ្រោះអ្នកនៅរស់រានមានជីវិតនិងកំណត់អត្តសញ្ញាណជនរងគ្រោះទាំងនោះព័ត៌មានអន្តរជាតិចុងក្រោយតាក់ទងនឹងការរឹតចំណងរវាងឥណ្ឌូនេស៊ីនិងជប៉ុនប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីនដូដូនិងនាយករដ្ឋមន្ត្រីរបស់ជប៉ុន លោកស៊ីនស៊ូអាបេការពីថ្ងៃអាទិត្យម្សិលមិញបានអះអាងពីការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការការពារសន្តិសុខខណៈប្រទេសទាំងពីរកំពុងតែមានជម្លោះជាមួយចិនដណ្ដើមកាន់កាប់ដែនសមុទ្រលោកអាបេបានធ្វើដំណើរទៅដល់ប្រទេសឥណ្ឌូនេស៊ីនៅក្នុងដំណើរទស្សនកិច្ចទេសចរក្នុងតំបន់ហើយលោកក៏បានធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីប្រទេសហ្វីលីពីននិងប្រទេសវៀតណាមផងដែរ ក្នុងជំនួបមេដឹកនាំទាំងពីរនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានលើកឡើងពីកិច្ចសហប្រតិបត្តិការដែលជាចំណុចអាទិភាពបំផុតគឺការការពារសន្តិសុខនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP ថ្លែងនៅវិមានរដ្ឋាភិបាលឥណ្ឌូនេស៊ីនៅបូកូលោកស៊ីនស៊ូអាបេបានថ្លែងថាជប៉ុននឹងជំរុញឲ្យសកម្មភាពកិច្ចសហប្រតិបត្តិការការពារកាន់តែរឹងមាំនិងជំរុញការអភិវឌ្ឍដែនកោះរបស់ឥណ្ឌូនេស៊ី កាលពីខែមុនទីក្រុងតូក្យូនិងចាការតាបានចុះកិច្ចព្រមព្រៀងក្នុងការជួយពង្រឹងសមត្ថភាពកងទ័ពការពារព្រំដែនរបស់ឥណ្ឌូនេស៊ីឲ្យកាន់តែមានសមត្ថភាពនិងរហ័សរហួនជាងមុនបច្ចុប្បន្នប្រទេសជប៉ុននិងប្រទេសឥណ្ឌូនេស៊ីសុទ្ធតែជាប្រទេសដែលមានភាពលេចធ្លោហើយមានចំនួនជាមួយមហាអំណាចចិនក្នុងការដណ្ដើមកាន់កាប់ដែនកោះ ថ្មីថ្មីនេះនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានករណីចាប់ខ្លួនសកម្មជនបកប្រឆាំងពីសំណាក់កម្លាំងសមត្ថកិច្ចដែលចោទសកម្មជនរូបនោះថាបានបើករថយន្តបុកមន្ត្រីនគរបាលព្រំដែនម្នាក់សំណុំរឿងនេះបានជំរុញឲ្យផ្ទុះការរិះគន់ពីសំណាក់មហាជនជាពិសេសរិះគន់ទៅលើបណ្ដាញព័ត៌មានសង្គមតាមរយៈការផលិតវីដេអូត្រាប់តាមចំណែកខាងរដ្ឋាភិបាលនិងសាលាការបានការពារចំណាត់ការនេះប្រឆាំងនឹងសកម្មជនបកប្រឆាំងលោកដិតពុទ្
ឲ្យនៅក្រៅឃុំកាលពីថ្ងៃសុក្រសប្តាហ៍មុន តើតានេះលោកសូជេយដំរៀបរៀងបទវិភាគមួយថាតើសំណុំរឿងមួយនេះបានឆ្លុះបញ្ចាំងឲ្យឃើញដោយបណ្ឌិតអំពីប្រព័ន្ធតុលាការកម្ពុជា កាលពីថ្ងៃទី22ខែធ្នូឆ្នាំមុនសកម្មជនគណៈបកប្រឆាំងប្រចាំក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកដិនពុទ្ធីត្រូវបានអាជ្ញាធរនៅខេត្តនេះចាប់ខ្លួនដោយចោទថាបានបើករថយន្តបុកមន្ត្រីនគរបាលព្រំដែនលោកឈៀនពិសិដ្ឋខណៈដែលប្រជាពលរដ្ឋបានឃើញនិងថតវីដេអូនៅខេត្តកានុះបានអះអាងថាសកម្មជនបកប្រឆាំងរូបនេះមិនបានប្រព្រឹត្តល្មើសដោយការចោទប្រកាន់នោះទេ ករណីដ៏ចម្រូងចម្រាសនេះបានជំរុញឲ្យមានការរិះគន់ប្រងព្រឹត្តពីសំណាក់មហាជនកម្ពុជានិងថែមទាំងត្រូវបានសារព័ត៌មានបរទេសចុះផ្សាយផងដែរនៅលើបណ្ដាញសង្គម Facebook មហាជនកម្ពុជាចាប់ពីក្មេងតូចៗរហូតដល់មនុស្សធំពេញវ័យបានបង្កើតវីដេអូត្រាប់តាមឬហៅថា Troll ដែលបានក្លាយទៅជាអាវុធគ្មានគ្រាប់គ្មានផ្សែងវាយប្រហារទៅលើទង្វើចោទប្រកាន់របស់មន្ត្រីនគរបាលព្រំដែនលោកឈៀនពិសិដ្ឋព្រមទាំងតុលាការខេត្តបន្ទាយមានជ័យផងដែរ ជាងនេះទៅទៀតករណីនេះក៏បានជំរុញឲ្យមានការប្រមូលផ្ដុំតវ៉ាពីសំណាក់ប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតផងដែរកាលពីព្រឹកថ្ងៃទី29ខែធ្នូកន្លងមកដើម្បីទាមទារឲ្យដោះលែងលោកដិនពុទ្ធីឲ្យមានសេរីភាពឡើងវិញបើមិនដូច្នោះទេពលរដ្ឋទាំងនោះប្រមានធ្វើបាតកម្មបិទផ្លូវច្រកទ្វារអន្តរជាតិប៉ោយប៉ែតទៀតផង
ក្រៅពីមេដឹកនាំបកប្រឆាំងលោកសំរង្ស៊ីដែលកំពុងរស់នៅនិរទេសខ្លួនឯងនៅឯក្រៅប្រទេសនោះមេដឹកនាំបកនយោបាយដទៃទៀតដូចជាមេបកសម្ព័ន្ធដើម្បីលទ្ធិប្រជាធិបតេយ្យលោកខឹមវាសនានិងមេដឹកនាំបកអំណាចពលរដ្ឋខ្មែរលោកស៊ុនសេរីរដ្ឋាក៏បានថ្លែងចំអកដល់ទង្វើរបស់លោកឈៀនពិសិដ្ឋផងដែរ ប៉ុន្តែតុលាការខេត្តបន្ទាយមានជ័យបានការពារចំណាត់ការរបស់ខ្លួនទៅលើសកម្មជនបកប្រឆាំងរូបនោះដោយនៅតែរក្សាចំហចតប្រកាន់ទៅលើលោកដិនពុទ្ធីហើយការពារមន្ត្រីនគរបាលព្រំដែនរូបនោះដដែលមួយថ្ងៃក្រោយមកក្រសួងហាផ្ទៃបានបន្តទៅលើចំណាត់ការរបស់តុលាការខេត្តបន្ទាយមានជ័យនិងបានអំពាវនាវទៅកាន់ប្រជាពលរដ្ឋឲ្យរងចាំលទ្ធផលនៃការស៊ើបអង្កេតរបស់តុលាការខេត្តមួយនេះ ទោះជាយ៉ាងណាលោកដិនពុទ្ធីត្រូវបានសាលាឧទ្ធរសម្រេចដោះលែងឲ្យនៅក្រៅឃុំវិញកាលពីថ្ងៃសុក្រសប្តាហ៍មុនហើយរុកលោកដិនពុទ្ធីផ្ទាល់បានចាក់ចេញពីពន្ធនាគារខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី14ខែមករាសំណុំរឿងដ៏ជំរងចម្រាស់មួយនេះបានជំរុញឲ្យមានការជជែកដេញដោលថាតើវាឆ្លុះបញ្ចាំងឲ្យឃើញដូចម្តេចអំពីប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសកម្ពុជា ដែលងាកទៅអានរបាយការណ៍នេះដែលវាយតម្លៃអំពីស្ថានភាពប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសកម្ពុជានោះគេបានរកឃើញថាវាស្ថិតនៅក្នុងចំណាត់ថ្នាក់ទាបបំផុតបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសនៅក្នុងតំបន់ព្រមទាំងពិភពលោក របាយការណ៍មួយដែលចេញដោយអង្គការគម្រងយុតិធម៌ពិភពលោកកាលពីឆ្នាំ2016កន្លងមកបានបង្ហាញថាកម្ពុជាមានចំណាត់ថ្នាក់ទាបជាងគេខាងផ្នែកនីតិរដ្ឋនៅក្នុងចំណោមប្រទេសចំនួន108ដែលសិក្សាដោយអង្គការអន្តរជាតិមួយនេះនៅក្នុងការវាយតម្លៃនិងដាក់ពិន្ទុលើសន្ទុះនីតិរដ្ឋនៅតាមបណ្ដាប្រទេសនីមួយៗអង្គការគម្រងយុតិធម៌ពិភពលោកបានសិក្សាទៅលើនិន្នាការនៃកត្តាចំនួន8ក្នុងនោះមានទាំងវិស័យយុតិធម៌ស៊ីវិលនិងវិស័យយុតិធម៌ព
ប្រទេសវេណេស៊ុយឡាតែមួយប៉ុណ្ណោះហើយបើធៀបនឹងបណ្ដាប្រទេសនៅក្នុងតំបន់វិញយើងឃើញថា កម្ពុជាយើងមានចំណាត់ថ្នាក់អន្តរជាតិប្រទេសភូមិទីទៀតខណៈដែលភូមិទើបតែចាក់ចេញពីរបបយោធាប៉ុន្មានឆ្នាំចុងក្រោយនេះប៉ុណ្ណោះផ្អែកលើសន្ទុះនោះវាឆ្លុះបញ្ចាំងឲ្យឃើញថាវិស័យនីតិរដ្ឋនៅកម្ពុជាមិនមែនវិវត្តទៅរកភាពល្អប្រសើរទេប៉ុន្តែវាបានធាក់ថយទៅវិញ សន្ទុះនីតិរដ្ឋល្អឬអាក្រក់គឺអាស្រ័យទៅលើកត្តាចំនួន8ចំណុចក្នុងនោះមានទាំងវិស័យយុតិធម៌ផងដែរប៉ុន្តែរបាយការណ៍មួយរបស់អង្គការតម្លាភាពអន្តរជាតិបានកត់សម្គាល់ឃើញថាវិស័យយុតិធម៌នេះបានរងគ្រោះព្រោះតែអំពើពុករលួយដ៏រីករាលដាលនៅតាមស្ថាប័នតុលាការដោយផ្អែកលើរបាយការណ៍មួយចេញដោយមជ្ឈមណ្ឌលផ្ដល់ប្រឹក្សាច្បាប់និងតស៊ូមតិនាយកប្រតិបត្តិអង្គការតម្លាភាពអន្តរជាតិលោកព្រៀបកុលបាន ក្នុងចំណោមស្ថាប័នរដ្ឋវិស័យតុលាការត្រូវបានគេរាយការណ៍ថាមានអំពើពុករលួយខ្ពស់ជាងគេបើធៀបទៅនឹងវិស័យផ្សេងទៀតបន្ទាប់មកគឺវិស័យនគរបាលក៏ត្រូវបានគេរាយការណ៍ថាមានអំពើពុករលួយខ្លាំងផងដែរ អំពើពុករលួយវាមានខ្សោយឬក៏យើងអាចនិយាយបានថាប្រព័ន្ធយុតិធម៌ងាយរងគ្រោះតាមអំពើពុករលួយចេះក្នុងចំណោមស្ថាប័នទាំងអស់ដែលយើងរកឃើញថាសិទ្ធិអាចនឹងមានអំពើពុករលួយកើតឡើងបានប្រព័ន្ធយុតិធម៌ហ្នឹងគឺស្មុគស្មាញជាងគេហើយយើងពិតជាទៅនៅក្នុងរបាយការណ៍ដដែលនោះអង្គការតម្លាភាពកម្ពុជាបានជំរុញទៅរដ្ឋាភិបាលឲ្យកែទម្រង់ប្រព័ន្ធយុតិធម៌នឹងធានាឲ្យបានឯករាជ្យភាពរបស់ប្រព័ន្ធយុតិធម៌ ដើម្បីបង្កើនការប្រើប្រាស់ប្រព័ន្ធយុតិធម៌សម្រាប់មនុស្សទាំងអស់គ្នាអញ្ចឹងយើងបានលើកជាអនុសាសន៍ទៅរដ្ឋាភិបាលឲ្យមានការកែទម្រង់ប្រព័ន្ធយុតិធម៌ជួយយ៉ាងម៉េចឲ្យប្រព័ន្ធយុតិធម៌ធានាបាននៅឯករាជ្យភាពឯករាជ្យភាពរបស់ចៅក្រមរបស់ព្រះរាជាញាណរបស់ទេវវិនៅក្នុងការធ្វើការងារដីធានាបានថាឲ្យគ្រប់ធ្វើការងារ ប្រកបដោយវិជ្ជាជីវៈមិនរងឥទ្ធិពលយោបាយមិនទទួលប្រាក់ស្នូកហើយប្រកបដោយលំទៀងទៅតែកតាពុករលួយឬក៏កតាឥទ្ធិពលយោបាយណាមួយនោះបាទ
ប្រព័ន្ធយុតិធធម៌នៅក្នុងប្រទេសកម្ពុជាក៏ត្រូវបានគេមើលឃើញថាស្ថិតក្រោមឥទ្ធិពលនយោបាយហើយរឿងក្តីពាក់ព័ន្ធនឹងនយោបាយជាច្រើនត្រូវបានគេមើលឃើញថាមិនងាយនឹងទទួលបានយុតិធធម៌នោះឡើយបើទោះបីជារដ្ឋាភិបាលកម្ពុជាបានបដិសេធជាញឹកញយថាខ្លួនមិនបានលុកលាន់ចូលក្នុងកិច្ចការតុលាការក៏ដោយ អ្នកសម្របសម្រួលគម្រោងសិទ្ធិទទួលបានការជំនុំជម្រះដោយយុតិធធម៌នៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកហ៊ុនសៀងហាក់បានប្រាប់ថារឿងក្តីពាក់ព័ន្ធនឹងនយោបាយនិងអ្នកមានឥទ្ធិពលគឺជារឿងដ៏ស្មុគស្មាញដែលជន់រងគ្រោះមិនងាយទទួលបានយុតិធធម៌នោះទេអ្វីដែលមានការបារម្ភខ្លាំងគឺជារឿងមួយចំនួនដែលពាក់ព័ន្ធនឹងអ្នកមានឥទ្ធិពលមានអំណាចឬក៏អាចថាជារឿងពាក់ព័ន្ធនឹងរឿងនយោបាយ ជារឿងមួយដែលស្មុគស្មាញដែលយុតិធធម៌ត្រូវបានពន្យាពេលហើយត្រូវបានរងចាំរហូតទៅចំពោះគ្រោះទៅជាមួយអ្នកដែលមានឥទ្ធិពលអ្នកមានអំណាចឬក៏ជារឿងដែលស្មុគស្មាញពាក់ព័ន្ធនឹងនយោបាយមួយចំនួនមិនហើយដែលជារឿងមួយដែលពិបាកទទួលបានយុតិធធម៌ ក្នុងតុលាការប្រព័ន្ធតុលាការយើងបាទបញ្ហាឥទ្ធិពលនយោបាយគ្របដណ្ដប់ទៅលើប្រព័ន្ធយុតិធធម៌ក៏ត្រូវបានគេមើលឃើញផងដែរតាមរយៈភាពប្រឡូកប្រឡាក់របស់ក្រុមមន្ត្រីតុលាការកម្ពុជានៅក្នុងគណៈបកកណ្ដាលអំណាចលិខិតមួយច្បាប់ដែលអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកសៃឈុំផ្ញើទៅកាន់ក្រុមការងារពង្រឹងបកនៅតាមបណ្ដាខេត្តនិងរាជធានីកាលពីខែកក្កដាឆ្នាំ2014កន្លងមក បានបង្ហាញឲ្យឃើញថាក្រុមចៅក្រមនិងព្រះរាជអាជ្ញាត្រូវបានគណៈបកកណ្ដាលអំណាចដាក់បញ្ចូលទៅក្នុងក្រុមការងារចោះជួយពង្រឹងមូលដ្ឋាននានានៅទូទាំងប្រទេសផ្អែកតាមលិខិតមួយច្បាប់នេះក្រុមមន្ត្រីតុលាការកម្ពុជាបានចូលរួមក្នុងសកម្មភាពនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដោយរំលោភលើច្បាប់ស្ដីពីលក្ខន្តិកៈនៃចៅក្រមនិងព្រះរាជអាជ្ញា ប៉ុន្តែលោកសៃឈុំបានណែនាំទៅប្រធានក្រុមការងារបកទាំងអស់ឲ្យលុបចោលមន្ត្រីតុលាការទាំងនោះចេញពីសមាជិកក្រុមការងាររបស់បក ជាការសង្កេតលោកព្រៀបកុលបានមើលឃើញថាសកម្មជនរបស់គណៈបកនយោបាយបានផ្លាយទៅជាចំណាប់ខ្មាំងនយោបាយនៅពេលរឿងក្តីពាក់ព័ន្ធនយោបាយមួយត្រូវបាននាំទៅតុលាការអ្វីដែលយើងឃើញកម្រគឺបានជាទទួលពីតុលាការពីមួយគឺរឿងករណីផ្សេងៗដែលពាក់ព័ន្ធនឹងរឿងនយោបាយករណីមានភាពចម្រូងចិត្តថាយើងមើលឃើញថាអាចជាករណីដែលមាន ពលរដ្ឋរីយុបាយគឺអ្នករងគុំច្រើនតែខ្លាចទៅជាចំណាក់ខ្លាំងនៃអ្នកយុបាយលោកព្រៀបកុលបានប្រមានថានៅពេលប្រជាពលរដ្ឋកម្ពុជាកាន់តែបាត់បង់ជំនឿទៅលើប្រព័ន្ធតុលាការនៅក្នុងប្រទេសនេះពួកគេនឹងជ្រើសរើសវិធីផ្សេងក្រៅពីការដោះស្រាយក្តីនៅក្នុងតុលាការខ្ញុំសូជីយ៉ាដំ VOD ភ្នំពេញ បាទលោកនៅនេះជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងលុបចោលទូនាទីប្រធានក្រុមតំណាងរាជភៀសតិចនៅក្នុងសភាមានឋានៈស្មើនាយករដ្ឋមន្ត្រីរដ្ឋាភិបាលធ្វើការជាមួយបកប្រឆាំងនិងដើម្បីការពារដល់ចំណាត់ការរបស់តុលាការនេះដោយយោងតាមសារព័ត៌មានដែលគាំទ្ររដ្ឋាភិបាល Fresh News ក្រោយហេតុការណ៍នៃការបាញ់សម្លាប់លោកកែមលីអាញាធោបានចាប់ខ្លួនបុរសម្នាក់ឈ្មោះអ៊ិតអាងហៅក្រៅជួបសម្លាប់ ដោយបានបន្តខំខ្លួនរហូតដល់តុលាការសម្រេចបិទបញ្ចប់ការស៊ើបសួរប៉ុន្តែរបាយការណ៍ស៊ើបអង្កេតមួយអះអាងថាជនសង្ស័យបានជួបជាមួយនឹងមន្ត្រីយោធាជាន់ខ្ពស់មុនកើតហេតុឃាតកម្មលើលោកកែមលី បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសាខារីសូមអរគុណសូមជម្រាបលា